ក្រៅពីផ្លែចេកស្រស់និងស្វាយស្រស់កម្ពុជាក៏អាចនាំចេញផ្លែដូងស្រស់ទៅកាន់ទីផ្សារចិនបានដែរប្រទេសចិនបានអនុញ្ញាតឲ្យកម្ពុជានាំចេញផ្លែដូងស្រស់ទៅកាន់ទីផ្សារចិនមួយមុខទៀតហើយបន្តពីអនុញ្ញាតឲ្យនាំចេញផ្លែចេកស្រស់និងស្វាយស្រស់និងផលិតផលកសិកម្មមួយចំនួនទៀតអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគូបញ្ជាក់ថា អគ្គនាយកដ្ឋានកសិកម្មនិងចាត់មន្ត្រីជំនាញចុះវិដំឡៃស្របតាមនីតិវិធីបច្ចេកទេសដោយមានចែងនៅក្នុងពិធីសារមុននឹងបញ្ជូនបញ្ជីឈ្មោះចម្ការនិងរោងចក្រកែច្នៃវិក្យប់ផ្លែដូងស្រស់ទៅកាន់ភាគីចិននៅដើមខែធ្នូឆ្នាំ2025ខាងមុខដើម្បីឲ្យភាគីចិនពិនិត្យនិងវិដំឡៃបញ្ចប់មុននឹងឈានដល់ការនាំចេញជាផ្លូវការអេឡូវក្រុមការងារសារព័ត៌មានឌីជីថលខេមបូរិមលត្រង់នេះដូចតទៅ លោកជំទាវអមរជនាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគូបញ្ជាក់ថាពិធីសារស្តីពីលក្ខខណ្ឌតម្រូវភូតគាមអនាម័យសម្រាប់ការនាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនត្រូវបានចុះហត្ថលេខាដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយអគ្គរដ្ឋបាលកយចិន កាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅបើតាមអ្នកនាំពាក្យរូបនេះនៅពេលដែលសម្រេចបានពិធីសារនេះហើយកម្ពុជាត្រូវធ្វើការជាមួយប្រជាកសិករធ្វើយ៉ាងណាឲ្យពួកគេដាំដុះផ្លែដូងស្របទៅតាមស្តង់ដារអនាម័យនិងភូតគាមអនាម័យកំណត់ដោយរដ្ឋបាលកយចិន យ៉ាងណាក៏ដោយក្រោយទទួលបានឱកាសនាំចេញផ្លែដូងស្រស់ទៅកាន់ទីផ្សារប្រទេសចិនអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចាប់ផ្ដើមជូនដំណឹងដល់ម្ចាស់ចម្ការដូងសហគមន៍កសិកម្មដូងក្រអូបនិងម្ចាស់កែច្នៃនិងវេចខ្ចប់ផ្លែដូងស្រស់ដែលមានបំណងផលិតនិងកែច្នៃវេចខ្ចប់ផ្លែដូងស្រស់ទៅកាន់ទីផ្សារប្រទេសចិនរួចរាល់ដាក់ពាក្យស្នើសុំចុះបញ្ជីចម្ការនិងរោងចក្រកែច្នៃនិងវេចខ
ងថាអគ្គនាយកដ្ឋានកសិកម្មនឹងចាត់មន្ត្រីជំនាញចូលវិដំឡៃស្របតាមនីតិវិធីបច្ចេកទេសដោយមានចែងនៅក្នុងពិធីសារមុននឹងបញ្ជូនបញ្ជីឈ្មោះចំការនិងរោងចក្រកែច្នៃវិកឈប់ផ្លែដងស្រស់ទៅកាន់ភាគីចិននៅដើមខែធ្នូឆ្នាំ2023ខាងមុខដើម្បីភាគីចិនពិនិត្យនិងវិដំឡៃបញ្ចប់មុនឈានដល់ការនាំចេញជាផ្លូវការអ្នកអង្គការហ៊ុនឡាក់ប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Longmed Agriculture ដែលជាក្រុមហ៊ុននាំចេញកសិផលស្រស់ទៅកាន់ទីផ្សារចិនផ្ទាល់ផងនោះបានបង្ហាញគំនិតសតិដ្ឋិនិយមថាក្រោយកម្ពុជាអាចនាំចេញផលិតផលដូងស្រស់ទៅកាន់ទីផ្សារចិនគឺជាសញ្ញាណវិជ្ជមានមួយបន្ថែមសម្រាប់វិស័យកសិកម្មនៅកម្ពុជាបើតាមអ្នកអង្គការហ៊ុនឡាក់ការអនុញ្ញាតពីភាគីចិនក្នុងការនាំចូលដូងស្រស់ពីកម្ពុជាមិនត្រឹមតែជំរុញការនាំចេញផលិតផលកសិកម្មនិងលើកកម្ពស់វិស័យកសិកម្មប៉ុណ្ណោះទេតែក៏លើកទឹកចិត្តដល់កសិករនិងអ្នកវិនិយោគក្នុងវិស័យកែច្នៃផងដែរសម្រាប់អ្នកជំនួញក្នុងវិស័យកសិកម្មរូបនេះកម្ពុជានឹងកាន់តែទទួលបានអត្ថប្រយោជន៍ច្រើនពីកិច្ចព្រមព្រៀងនេះបើសិនកម្ពុជាមានការនាំចេញផ្លែដូងដែលកែច្នៃរួចច្រើនជាងផ្លែដូងស្រស់ទៅកាន់ប្រទេសចិនកសិផលរបស់កម្ពុជាយើងជាពិសេសដូងស្រស់នៅពេលដែលអាចនាំចូលទៅទីផ្សារប្រទេសចិនបានជាផ្លូវការខ្ញុំគិតថានឹងគឺជាចំណុចសញ្ញាដែលជាវិជ្ជមានមួយទៀតណាដែលអាចបង្កនៅបរិយាកាសដល់អ្នកដាំដុះក៏ដូចជាកសិករដែលគាត់ផលិតផ្លែដូងតែចំណុចសំខាន់ជាងគេនោះគឺបសនាជាយើងអាចយកផ្លែដូងស្រស់ធ្វើការកែច្នៃនិងកាត់ដាប់សាមតែតាមសេចក្តីជូនដំណឹងរបស់ក្រសួងកសិកម្មបសនាជាអាចយកផ្លែដូងស្រស់ធ្វើការកែច្នៃគឺជាឱកាសមួយកាន់តែល្អប្រសើរសម្រាប់ផលិតផលកសិកម្មរបស់កម្ពុជាយើងយោងតាមរបាយការណ៍ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកិត្តត្រឹមឆ្នាំ2022កម្ពុជាមានផ្ទៃដីដាំដុះដំណាំដូងចំនួន 15,000 ហិកតាក្នុងនោះផ្ទៃដីប្រមូលផលមានចំនួន 14,000 ហិកតាចំណែកទិន្នផលសរុបនៅក្នុងឆ្នាំ2022នៅទូទាំងប្រទេសមានចំនួនសរុប 248,000 តោនដែលឡែកនៅរយៈពេល7ខែឆ្នាំ2023កម្ពុជាបាននាំចេញកសិផលទៅក្រៅប្រទេសក្នុងបរិមាណសរុបជាង4លានតោនជាទំហំទឹកប្រាក់ជាង
2,600 ล้านดอลลาร์อเมริกาប្រទេសចិនគឺជាទីផ្សារដ៏ធំនិងសំខាន់មួយសម្រាប់ការនាំចេញផលិតផលកសិកម្មកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិហើយកន្លងមកផលិតផលកសិកម្មកម្ពុជាជាច្រើនមុខត្រូវបាននាំចេញទៅកាន់ប្រទេសចិនរួមមានអង្ករផ្លែចេកស្រស់ផ្លែស្វាយស្រស់ដំឡូងមីគ្រាប់ស្វាយចន្ទីពោតក្រហមផ្លែមីនប៉ៃលិននិងម្រេចជាដើម។